លៀកទៅមើលពីអ៊ុយក្រែនណែនទៅវិញចាអ៊ុយក្រែនបានលើកឡើងថាចំនួនប្រជាជននៃទីក្រុងមារីយ៉ូប៉ូលបានធ្លាក់ចុះរហូតដល់ទៅ4ដងមន្ត្រីអ៊ុយក្រែនបាននិយាយថាចំនួនប្រជាជននៃទីក្រុងមារីយ៉ូប៉ូភាគខាងត្បូងប្រទេសដែលកាន់កាប់ដោយប្រទេសរុស្ស៊ីបានធ្លាក់ចុះរហូតដល់ទៅចា46ម៉ឺននាក់ទៅដល់12ចាសំតោទៅដល់ 120000នាក់ហើយនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន Elsa Sera នៅថ្ងៃអង្គារទី7ខែមិថុនាឆ្នាំ2022ទីប្រឹក្សាអភិបាលក្រុង Mariupol លោក Pedro Andrijos Schenko បាននិយាយទៅថាកណបដអ្នកស្រុកប្រហែលជា200000នាក់បានចូលទៅកាន់តំបន់ដែលគ្រប់គ្រងដោយអ៊ុយក្រែនប្រជាជនរហូតដល់ទៅ70000នាក់នៅក្នុងអ្នកដែលបានចាក់ចែងពីទីក្រុង នៅតែស្ថិតនៅក្នុងតំបន់កាន់ការបូស៊ីនៅឡើយលោកប៉ាមតតីថាប្រជាជនប្រហែលជា47000នាក់ត្រូវបានមកខំអោយចាក់ចែងទៅកាន់ប្រទេសរុស្ស៊ីឬក៏ប្រទេសបេឡារុសខណៈអ្នកស្រុកដែលបន្តស្ថិតនៅក្នុងទីក្រុងកំពុងរស់នៅដោយគ្មានទឹកប្រើប្រាស់អគិសនីឬក៏អូស្មန်ធម៌មជាតិនោះ